សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃប្រហោះទី9ខែមីនាឆ្នាំ2017នេះខ្ញុំសុវិចិន្តានៃសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washingtonជាកិច្ចចាប់ផ្ដើមលោកចឹងពោជិននឹងជូនដើមរឿងព័ត៌មានសំខាន់ៗនៅព្រឹកនេះរដ្ឋមន្ត្រីការបរទេសចិនព្រមានថាសហរដ្ឋអាមេរិកនិងប្រទេសកូរ៉េខាងជើងឈ្មោះទៅកាន់ការប៉ះទង្គិចគ្នាសហរដ្ឋអាមេរិកចោទប្រកាន់ប្រទេសរុស្ស៊ីពីការដាក់ពង្រាយប្រព័ន្ធកំជ្រួចមីស៊ីលដែលរំលោភសិទ្ធិសញ្ញាត្រួតអាវុធឃ្លីបវីដេអូលេចចេញជាកូនប៉ុស្តិ៍របស់គីមចុងណាំដែលត្រូវបានគេធ្វើឃាតនៅចំណតយន្តហោះកូឡាឡាំពួរនៃប្រទេសម៉ាឡេស៊ីនៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងមានសេចក្តីរាយការណ៍អំពីអង្គការ Amnesty International ថាការការពារសិទ្ធិមនុស្សចុះខ្សោយដោយសារវោហារសាស្ត្រដ៏គ្រោះថ្នាក់របស់អ្នកដឹកនាំនយោបាយហើយនឹងសេចក្តីរាយការណ៍អំពីអាញាធរថៃបន្តប្រឈមនឹងព្រះសង្ឃនៅវត្តព្រះធម្មកាយលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចឹងពូជីនចាសសូមអញ្ជើញលោកពូជីនអរគុណចិត្តណាស់រដ្ឋមន្ត្រីក្រសួងការបរទេសចិនបានប្រមានថាសហរដ្ឋអាមេរិកនិងប្រទេសកូរ៉េខាងជើងកំពុងឈ្ពោះទៅកាន់ការប៉ះទង្គិចគ្នាដោយលើកពីហេតុផលនៃការកើនឡើងនៃការតានតឹងនៅអបទ្វីបកូរ៉េលោករដ្ឋមន្ត្រីការបរទេសចិនក៏បានជំរុញឲ្យភាគីទាំងពីរចាត់វិធានការដើម្បីបន្ធូរបន្ថយស្ថានភាពដ៏តឹងតែងនេះក៏ប៉ុន្តែនៅពេលដែលរដ្ឋមន្ត្រីការបរទេសចិនវ៉ាងយីបាននិយាយពីអ្វីដែលលោកពរនីថាវិបត្តិកាន់តែខ្លាំងធ្ងរឡើងនោះពួកអ្នកវិភាគបាននិយាយថាកំណត់សម្គាល់របស់លោករដ្ឋមន្ត្រីការបរទេសចិនសង្កត់ពីការចោទថយឥទ្ធិពលរបស់រដ្ឋាភិបាលក្រុងប៉េកាំងលើរដ្ឋាភិបាលក្រុងព្យុងយ៉ាងហើយនឹងព្រឹត្តិការណ៍នៅលើអូទ្រីតកូរ៉េថ្លែងប្រាប់ពួកនាយកព័ត៌មាននៅខាងក្រៅជំនួបនយោបាយកម្រិតខ្ពស់ប្រចាំឆ្នាំលោករដ្ឋមន្ត្រីការបរទេសចិនវ៉ាងយីបានរិះគន់រដ្ឋាភិបាលក្រុងព្យុងយ៉ាងពីការមិនអើពើការដាក់ទណ្ឌកម្មរបស់អន្តរជាតិហើយនឹងការជំទាស់ប្រឆាំងនឹងកម្មវិធីអាវុធនុយក្លេអ៊ែរនិងកំជួចមីស៊ីលរបស់កូរ៉េខាងជើងលោករដ្ឋមន្ត្រីការបរទេសចិនបានតែចេញឲ្យហេតុផលថាសមយុទ្ធយោធាត្រង់ត្រីធំដោយសហរដ្ឋអាមេរិកនៅក្នុងប្រទេសកូរ៉េខាងត្បូងក៏បង្កើនការតាមតាំងផងដែរលោករដ្ឋមន្ត្រីការបរទេសចិនវ៉ាងយីបាននិយាយបន្ថែមទៀតថាភាគីទាំងពីរដូចជារទេះភ្លើងពីរខ្សែដែលកំពុងបង្កើនល្បឿនសម្ដៅដាក់គ្នាដែលគ្មានភាគីណាមួយមានឆន្ទៈដកថយឡើយសំណួរគឺថាតើភាគីទាំងពីរប្រុងប្រៀបដើម្បីប៉ះទង្គិចគ្នាហើយឬនៅលោករដ្ឋមន្ត្រីការបរទេសចិនក៏បានអំពាវនាវដល់កូរ៉េខាងជើងឲ្យបញ្ចប់ការសាកល្បងអាវុធនុយក្លេអ៊ែរនិងកំជួចមីស៊ីលរបស់ខ្លួនជាមុនសិនហើយសហរដ្ឋអាមេរិកត្រូវតែបញ្ឈប់សមយុទ្ធយោធារបស់ខ្លួននៅក្នុងប្រទេសកូរ៉េខាងត្បូងសហរដ្ឋអាមេរិកបានចោទប្រកាន់ជាសាធារណៈដល់ប្រទេសរុស្ស៊ីជាលើកដំបូងចំពោះការដាក់ពង្រាយកំជួចមីស៊ីលដែលរំលោភកិច្ចព្រមព្រៀងការទូតអាវុធដែលមានចំណាស់30ឆ្នាំលោកអដាមសនីផូលសេវានាយអគ្គសេនាធិការកងទ័ពសហរដ្ឋអាមេរិកបានបញ្ជាក់នៅវិមានរដ្ឋសភាកាពីតូលហ៊ីលសហរដ្ឋអាមេរិកថាការដាក់ពង្រាយកំជួចនៅដីនិងរំលោភស្មារតីនៃសន្ធិសញ្ញាកម្លាំងនុយក្លេអ៊ែរវងប្រតិបត្តិការមជ្ឈុំឆ្នាំ1987កំណត់សម្គាល់របស់លោកអដាមសនីសេវាកាលពីថ្ងៃពុធនៅពីមុខគណៈកម្មាធិការគ្រឿងអាវុធរបស់សភាតំណាងរាជអាមេរិកជាការបញ្ជាក់ជាសាធារណៈលើកទី1របស់យោធាអាមេរិកនៅរបាយការណ៍កាលពីខែមុនថារុស្ស៊ីបានដាក់ពង្រាយកំជួចនោះយ៉ាងសម្ងាត់លោកអដាមសនីសេវាបានផ្ដល់កសិនសាស័យថាការដាក់ពង្រាយកំជួចមីស៊ីលរបស់រុស្ស៊ីបណ្ដាលឲ្យគ្រោះថ្នាក់ដល់ទីតាំងកងទ័ពរបស់យើងភាគច្រើននៅក្នុងតំបន់អឺរ៉ុបលោកអដាមសនីអាមេរិកនិយាយបន្តទៀតថាចំណាត់ការនេះជាការប៉ុនប៉ងរបស់រុស្ស៊ីដើម្បីគំរាមកំហែងដល់អង្គការអូតង់អតីតរដ្ឋបាលរបស់ប្រធានាធិបតីបារាក់អូបាម៉ាបាននិយាយថាកំជួចមីស៊ីលប្រភេទ SSC-8 ត្រូវបានសាកល្បងនៅឆ្នាំ2014ដែលជាការរំលោភសន្ធិសញ្ញាដែលហាមឃាត់កំជួចមីស៊ីលសហរដ្ឋអាមេរិកនិងរុស្ស៊ីវងប្រតិបត្តិការមជ្ឈុំដាក់ពង្រាយនៅលើដីការរំលោភនេះបានត្រូវលើកឡើងជាលើកដំបូងដោយលោក Rose Gottemuller អគ្គលេខាធិការរងរបស់អង្គការអូតង់ជាមួយមន្ត្រីរុស្ស៊ីនៅឆ្នាំ2013ដែលការនោះលោកជារដ្ឋមន្ត្រី
ចង់ខ្ពស់ទទួលបន្ទុកការទូតត្រាអាវុធរបស់ក្រសួងការបរទេសអាមេរិកខាងក្នុងអំឡុងពេលនៃរដ្ឋបាលរបស់លោកអូបាម៉ាបរិះម្នាក់ដែលអះអាងថាជាកូនប្រុសរបស់បងប្រុសម្ដាយទីទៃរបស់មេដឹកនាំកូរ៉េខាងជើងបាននិយាយថាខ្លួនហើយនឹងក្រុមគ្រួសារមានសវត្ថិភាពហើយបានស្ថិតនៅក្នុងទីកន្លែងមួយដែលមិនប្រាប់ឲ្យដឹងនេះតាមវីដេអូឃ្លីបដែលបានចេញផ្សាយនៅតាមប្រព័ន្ធអ៊ីនធឺណិតបរិះម្នាក់ដែលបាននិយាយនៅក្នុងឃ្
ដែលបានធ្វើការជាមួយមន្ត្រីកាសែតនេះបានឋិតនៅជាមួយម្ដាយរបស់ខ្ញុំហើយនឹងប្អូនស្រីរបស់ខ្ញុំយើងសង្ឃឹមថាស្ថានភាពនិងប្រសើរឡើងនៅពេលឆាប់ៗនេះមន្ត្រីស៊ើបការណ៍សម្ងាត់របស់កូរ៉េខាងត្បូងបានកំណត់អត្តសញ្ញាណបរិសុទ្ធនោះថាឈ្មោះគីមហាន់សូអាយុ26ឆ្នាំជាកូនប្រុសរបស់ភរិយាទី2របស់លោកគីមជុងណាំដែលរស់នៅក្នុងទីក្រុងម៉ាកាវ ក្លឹបវីដេអូនោះបានចុះផ្សាយដោយក្រុមមួយដែលហៅថាឆេអូលីម៉ាស៊ីវិលឌីហ្វេនសដែលបាននិយាយថាខ្លួនធ្វើការដើម្បីជួយអ្នករត់គេចខ្លួនជាន់ខ្ពស់របស់កូរ៉េខាងជើងនៅក្នុងសេចក្តីថ្លែងការណ៍ដែលអមដោយឃ្លីបវីដេអូក្រុមនោះបានថ្លែងអំណរគុណដល់រដ្ឋាភិបាលប្រទេសហូឡង់ចិននិងសហរដ្ឋអាមេរិកហើយនិងរដ្ឋាភិបាលមិនប្រាប់ឈ្មោះទីបួនដែលបានផ្តល់ការជួយឧបត្ថម្ភដើម្បីការពារអ្នកទាំងបីនេះ លោកគីមចំណាំបានត្រូវគេសម្លាប់នៅចំណតយន្តហោះអន្តរជាតិក្រុងកូឡាឡាំពួរនៃប្រទេសម៉ាឡេស៊ីកាលពីថ្ងៃទី13ខែកុម្ភៈដោយប្រើថ្នាំពុលមានជាតិខ្លាំងលោកប្រធានាធិបតីសហរដ្ឋអាមេរិកកំពុងថ្លឹងថ្លែងពីការកាត់បន្ថយថវិកាឆ្មាំការពារប្រទេសទីភ្នាក់ងារជួយសង្គ្រោះមហន្តរាយធម្មជាតិនិងសន្តិសុខនៅតាមចំណតយន្តហោះហើយលោកប្រធានាធិបតីនឹងមានប្រាក់ដើម្បីចាប់ផ្ដើមស្ថាបនាជញ្ជាំងនៅតាមបណ្ដោយព្រំដែនសហរដ
tam ban san ya khnong long pe nyaka chou chmuh prathean ithapadai tha lok nang sathapana robong ne tam mdaoy prom dan ne mien pravaing 3200 kilomet dambei top skat chon antavave khou chbab mok pi prathean mexic nang tamon american da ko pantae lae ni lok prathean ithapadai tram ban pachom ka svas svaing rok prak dambei phdal thavika dol kamrong yang thom ni lok prathean ithapadai tram ban pan saman tha robong no នឹងចុះសហយ12ពាន់លានដុល្លារទោះជាយ៉ាងណាក៏ដោយក្រសួងសន្តិសុខមានទំភូមរបស់សហរដ្ឋអាមេរិកប្រាប់ឲ្យដឹងថាសហយសម្រាប់ការសងសង់នោះមានតម្លៃ26កណ្ដក់សញ្ញា6ពាន់លានដុល្លារទោះជាយ៉ាងណាក៏ដោយលោកប្រធានាធិបតីមិនទាន់បានបង្ហាញសំណើថាវិការរបស់រដ្ឋាភិបាលទៅកាន់សភានៅឡើយទេពង្រឹងនៃការចំណាយអធិភាពរបស់លោកដែលពាក់ព័ន្ធនឹងរបងនោះនឹងត្រូវចែកចាយនៅក្នុងចំណោមពួកមន្ត្រីនៅក្នុងរដ្ឋាភិបាលវ៉ាស៊ី
ការពីសិទ្ធិមនុស្សអន្តរជាតិអាមណេស្ទីអ៊ីនធឺណាសិនណលនិយាយថាមេដឹកនាំនយោបាយក្នុងពិភពលោករួមមានលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំប្រាវវោហាសាសដល់គ្រោះថ្នាក់ដែលធ្វើឲ្យចុះខ្សោយប្រសិទ្ធភាពបេសកកម្មការពីសិទ្ធិមនុស្ស លោកប៉ិនស៊ីសុវណ្ណនៃ របស់មេដឹកនាំប្រទេសធំៗធ្វើជាលេសរបាយការណ៍របស់អង្គការអាមណេស្ទីអ៊ីនធឺណាសិនណលដែលមានឈ្មោះថាស្ថានភាពសិទ្ធិមនុស្សក្នុងពិភពលោកនិយាយថាអ្នកនយោបាយនៅក្នុងប្រទេសរំលោភសិទ្ធិមនុស្សផ្សេងៗបានប្រើលេសខាងសេដ្ឋកិច្ចនិងសន្តិសុខដើម្បីបង្ក្រាបការរិះគន់ខាងនយោបាយក្រោយពីការចេញរបាយការណ៍របស់អង្គការការពារសិទ្ធិមនុស្សអាមណេស្ទីអ៊ីនធឺណាសិនណលលោកអដុតេអាក់វេនៃអង្គការការពារសិទ្ធិមនុស្សអាមណេស្ទីអ៊ីនធឺណ
ประเทศทมทมโดยเชื่อสหรัฐอเมริกาดามนำไปทั่วเจเลบังกราบเดียประชังได้ยินลูกนายกรัฐมนตรีฮุนเซนในสัปดาห์นี้บ้านบรรทออประจำนัดการบรัฐบาลบรรลุประธานาธิบดีสหรัฐอเมริกาโดนัลด์ทรัมป์จีฮัดพอสำหรับไว้ได้รัฐบาลบรรลุเพื่อการบังกราบหรือปาฏิกรรมการบัญชีมติหนึ่งวิธีนาการประชังบรรดาปอดมีนประชังมนตรีสกุลซิวิลนั่งรถดอกกาทอดสำเร็จสันตินีไอกชุนจีดามขนงสันตราธาการวิทยาจันทร์ในขนงปฏิสัมพุทธสร้างซองเพลกวัดกรงลูกคนสร้างในยีธาส่งไปจากสกอเมริกก็มีตำนวนนโยบายได้ให
hay luộc chăm tại bẩn tô tam cõi tại bẩn nọc luộc hun san ban miền bờ sa bẩn tô đời luộc gió cá chấp bắt được co bông co cá bông phai trong pil bắt được cam cõi cá bông chân nước sa rót đầm rít thuê chỉ cá pi mồ hét sầm rạp cá bông cá bắt được cam nơi bờ tây Campuchia nên miền cam co sập giang tích bún nẹt đời sa cá bánh cọp cầm phương bứt từ lừa bắt được co pi môn nè pil đã bắt được cam cướp nơi sổ cá bơi và chăn lật bò bò chân nào bắt cướp ຈັບລົບລອຍລົບປົນຄັງສາປໍລະວຽນຫມາຍຈໍານວນຖືສົມພຽສຈຸມួយ bởi chắc dòng thơ bị bốn máu, có mà đàn khó đây, đàn bây giờ thê được biết, sọc không ai. Tôi chỉ rằng là, bà ta cầm nâng xã rõ tầm rịch, đàn mê mà nụ còn là liên lạc cho rúm, mà mê mà nụ sắp nâng khuyên cả bánh cổ cầm lương bất lưu bà ta còn nụ tỷ. Lúc giáp cầm tưng, chia bà thiên xã má cũng khoai em rời căng, đàn bây giờ thị mà nụ nâng lực thị bà chí tập bà tay. Bà nụ dây bạc VOA ca bệnh ngay anh kia thà, lúc nụ dỗ rộng trầy, cua dọc chấm lịch lõ thua chi cầm rù, tư bà chia chân xã lãnh tràn. Lúc bàn tò thá, lúc nhiều làm tay hướng sáng, mình ai bị thiệp về thiên ca tụp sát ẩm bơ hướng xa khả nông bê bát tạc cầm. Nâng ca bằng cạp đời hướng xa nơi bà tế Campuchia, đại miên ca bánh sạp bát tạc con nữ tỷ. Sốc ẩm lý căng vì mình sạp với tâm phai tràn hay cái phơ nâng kê miên bạp kê chạm của thầm lý hệ ít vừa khóc. Nhưng tôi bị thiệp để chăm khơi anh tâm video bát tạc cầm sạp mà em khơi bà lý. Dù đại chứa ấy tôi vay bằng lý bạc bạc mong ý hàm. ជាស្ដាយហ្មងអានឹងមើលទៅដូចជាខូខើខ្លាំងដោយសាធារណជនគេចាប់មនុស្សចាប់អីទៅលេងតែមនុស្សទៅដាយវិញអឺខ្វាយខ្វាយមកគេហើយគេមិនខ្វាយជាស្ដាយយ៉ាងនេះគេខំចាប់តាមសម្ពួរបាទលោកបន្តថានៅសហរដ្ឋអាមេរិកមានតុល្យភាពអំណាចហើយតុលាការសហរដ្ឋអាមេរិកឯករាជ្យពីអំណាចប្រធាននីតិបតី ប្រព័ន្ធតុលាការនៅសហរដ្ឋអាមេរិកមិនចេះតែធ្វើតាមវិធានការនីតិប្រតិបត្តិរបស់ប្រធាននីតិបតីដូណាល់ត្រាំ់នោះទេនៅសហរដ្ឋដោយលោកបានឆ្នាំអញ្ចឹងគាត់ខំធ្វើថាប្រជុំប្រជាប៉ុន្តែគេនៅមានតុលាការរបស់គេមានរដ្ឋាភិបាលរបស់គេគេតែមានអំណាចតាមមួយចំណែកតុលាការគេមានអំណាចមួយចំណែករដ្ឋគេមានអំណាចមួយចំណែកដែរប្រទេសខ្មែរយើងគេអង្គការជាច្រើននេះថាគេ ដាក់បន្ទុកឲ្យប្រទេសខ្មែរយើងថាប្រទេសដែលហៅអត់មានសេរីភាពអត់មានមេត្តាច្បាប់ឯកជនប្រើពីព្រោះតុលាការនិងរដ្ឋាភិបាលប្រទេសឯហានអត់មានអំណាចទៅទទួលលោកបើហើយធ្វើឲ្យប្រទេសខ្មែរនឹងគេមើលទៅថាប្រទេសនឹងប្រទេសដើរទៅតាមមេត្តាទៅទៅពីអំណាចអាចការរបាយការណ៍របស់អង្គការការពារសិទ្ធិមនុស្សអន្តរជាតិ Amnesty International ក៏បានបង្ហាញកង្វល់ដែរថាប្រទេសនានាដែលធ្លាប់ជួយលើកស្ទួយប្រជាធិបតេយ្យហាក់ដូចជាបិទភ្នែកមិនមើលគ្រោះថ្នាក់ខាងសិទ្ធិមនុស្សហើយបន្ថយការតាំងចិត្តគ្រប់គ្រងផ្នែកសិទ្ធិមនុស្សរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំពិនស៊ីសវណ្ណ VOA សាលបងដើម្បីផ្សះផ្សាបញ្ហានយោបាយរដ្ឋាភិបាលយោធាថៃកំពុងតែជាប់គាំងនៅក្នុងការតទល់និងក្រុមប្រឹក្សានៅឯវត្តអារាមពុទ្ធសាសនាដ៏មានឥទ្ធិពលមួយកន្លែងដែលជាទីវត្តអារាមធ្វើឲ្យមានការជជែកដេញដោលនៅទូទាំងប្រទេសពាក់ព័ន្ធនឹងរឿងនយោបាយសាសនាលោករនខបិនរាយការណ៍រឿងនេះពីទីក្រុងបាងកកហើយលោកសឿនវឌ្ឍនានិងខ្ញុំស៊ូពេជិនដានឹងជួនសេចក្តីប្រាយសម្រួលដោយតទៅ វត្តព្រះធម្មកាយដែលស្ថិតនៅចម្ងាយ50គីឡូម៉ែត្រភាគខាងជើងទីក្រុងបាងកកគ្របដណ្ដប់លើផ្ទៃដី336 ហិកតាទីអារាមនេះមានសំណង់អគារនិងអាស្រមសមាធិជាច្រើនខ្នងដែលត្រូវបានគេរាយការណ៍ថាមានតម្លៃរហូតដល់រាប់រយលានដុល្លារអាមេរិកឬក៏អាចរហូតដល់រាប់ពាន់លានដុល្លារអាមេរិកឯណោះវត្តព្រះធម្មកាយដែលជាទីអារាមដ៏មានឥទ្ធិពលជាងគេបង្អស់មួយនៅក្នុងប្រទេសថៃបានទាក់ទាញអ្នកមានជំនឿមុតមាំជាច្រើនម៉ឺននាក់មកធ្វើសមាធិជាក្រុមនិងបួសរៀនជាព្រះសង្ឃ វត្តអារាមនេះក៏មានឈ្មោះបោះសម្លេងដល់ប្រជាពលរដ្ឋនៅទូទាំងប្រទេសថៃនិងក្រៅប្រទេសទៀតផងអ្នកវិភាគនានានិយាយថាវត្តនេះបានក្លាយជាទីកន្លែងប្រជែងគ្នាដើម្បីក្តោបយកឥទ្ធិពលផ្នែកពុទ្ធសាសនានៅប្រទេសថៃព្រះពុទ្ធសាសនាជាសាសនាដែលប្រជាពលរដ្ឋថៃជាង 90% នៃប្រជាជនសរុបចំនួន 68 លាននាក់ប្រតិបត្តិតាម
ចំណែកឯក្រុមអ្នកវិភាគនយោបាយវិញបាននិយាយថាអតិពលដ៏មហិមារបស់វត្តអារាមមួយនេះដែលក្នុងនោះរួមមានទាំងអតិពលនៅក្នុងឋានានុក្រមព្រះពុទ្ធសាសនាផងដែរនោះត្រូវបានគេយល់ឃើញថាកំពុងតែប្រឈមជាមួយនឹងសហគមន៍អ្នកកាន់ពុទ្ធសាសនាដែលប្រកាន់វិន័យចាស់កាលពីមុនព្រះសង្ឃនៅវត្តព្រះធម្មកាយនេះបានស្នើឲ្យមានការទទួលស្គាល់ព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋនៅក្នុងរដ្ឋធម្មនុញ្ញដែលការស្នើនេះត្រូវបានរដ្ឋាភិបាលអាណត្តិមុនជំទាស់គេឃើញមានការរិះគន់ចំពោះព្រះចៅអធិការវត្តដ៏មានឥទ្ធិពលព្រះតេជគុណធម្មជយោដែលមានព្រះជន្ម72ព្រះវស្សានិងចំពោះទ្រព្យសម្បត្តិដ៏មហាសាលរបស់វត្តព្រះធម្មកាយនេះមានគេរាយការណ៍ថាអ្នកមានជឿសុបបានបរិច្ចាគថវិកាជាច្រើនឲ្យវត្តអារាមមួយនេះដើម្បីទទួលបានបុណ្យកុសលល្អរឿងរ៉ាវចម្រូងចម្រាសបានកើតឡើងចំពោះវត្តព្រះធម្មកាយបន្ទាប់ពីបុគ្គលមានជំនឿសុបម្នាក់ដែលជាបុគ្គលិកជាន់ខ្ពស់មួយរូបនៃគ្រីស្ទានហេរ៉ាញ់វត្ថុមួយកន្លែងបានលួចបន្លំប្រាក់ចំនួន344លានដុល្លារអាមេរិកនិងបានបរិច្ចាគប្រាក់ចំនួន42លានដុល្លារអាមេរិកមកវត្តអារាមនេះមន្ត្រីគ្រីស្ទានហេរ៉ាញ់វត្ថុរូបនោះកំពុងជាប់ពន្ធនាគាររយៈពេល16ឆ្នាំពីបទចោរកម្មវត្តព្រះធម្មកាយនេះបានឲ្យដឹងថាខ្លួនបានបង់ប្រាក់ទៅឲ្យគ្រីស្ទានហេរ៉ាញ់វត្ថុនោះវិញក្នុងចំនួនសរុប30លានដុល្លារអាមេរិកជាសាច់ប្រាក់និងជាសែកប៉ុន្តែអាញាធរថៃបាននិយាយថាព្រះចៅអធិការធម្មជយោត្រូវប្រឈមមុខនឹងបទចោទប្រកាន់ពាក់ព័ន្ធនឹងការទទួលប្រាក់បរិច្ចាគនោះក៏ដូចជាបទចោទប្រកាន់ផ្សេងផ្សេងទៀតនៅក្នុងឆ្នាំ2016រដ្ឋាភិបាលថៃបានចេញបញ្ជាឲ្យចាប់ខ្លួនព្រះចៅអធិការវត្តអង្គនេះតែព្រះអង្គបានគេចពីការចាប់ខ្លួននេះដោយមិនព្រមប្រគល់ខ្លួនឲ្យអាញាធរក្រុមមេធាវីរបស់ព្រះចៅអធិការវត្តនេះបានប្រាប់បណ្ដាញផ្សព្វផ្សាយក្នុងស្រុកថាព្រះអង្គមិនបានដឹងថាប្រាក់បរិច្ចាគនោះគឺបានមកពីការលួចបន្លំនោះទេដោយអនុវត្តអំណាចទៅតាមរដ្ឋធម្មនុញ្ញបណ្ដោះអាសន្នដែលផ្ដល់អំណាចទូលំទូលាយដល់លោកនាយករដ្ឋមន្ត្រីប្រយុទ្ធច័ន្ទអូចារដ្ឋាភិបាលថៃបានបន្ថែមកិច្ចប្រឹងប្រែងនៅក្នុងការចោះឆែកឆេរវត្តព្រះធម្មកាយនេះប៉ូលីសនិងមន្ត្រីរាប់រយនាក់ត្រូវបានបញ្ជូនមកវត្តព្រះធម្មកាយចាប់តាំងពីពាក់កណ្ដាលខែកុម្ភៈមកម្ល៉េះដែលនេះបានបង្កឲ្យមានការប្រឈមមុខដាក់គ្នាជាមួយព្រះសង្ឃនិងអ្នកគាំទ្រព្រះចៅអធិការដែលឈរតម្រៀបគ្នាជាច្រើនជួរលោកថែមអារិយាទីប្រឹក្សានៃវិទ្យាស្ថានសិក្សាផ្នែកសិទ្ធិមនុស្សនិងសន្តិភាពនៅសាកលវិទ្យាល័យមហិដលបាននិយាយថាការប្រជុំមុខដាក់គ្នានេះគឺជាផ្នែកមួយនៃកិច្ចប្រឹងប្រែងផ្លូវការដើម្បីកែតម្រង់ពុទ្ធសាសនានិងកាត់បន្ថយឥទ្ធិពលរបស់វត្តព្រះធម្មកាយលោកថែមបានបញ្ជាក់ដូចនេះថាស្ថាប័នពុទ្ធសាសនាបានពិនិត្យពិច័យលើរបៀបដែលវត្តព្រះធម្មកាយកំពុងពង្រីកខ្លួនដោយបង្កើតឲ្យមានអ្នកប្រតិបត្តិតាមកាន់តែច្រើនទៅច្រើនទៅដែលមិនត្រឹមតែនៅក្នុងប្រទេសប៉ុណ្ណោះទេប៉ុន្តែថែមទាំងនៅខាងក្រៅប្រទេសផងដែរនោះឥទ្ធិពលរបស់វត្តនេះគឺដោយសារតែវត្តនេះមានអ្នកគ្រប់គ្រងប៉ិនប្រសពដែលពួកគេអាចរៀបចំពិធីបំពោះព្រះសង្ឃបានម្ដង100,000អង្គឯណោះវត្តនេះជាកន្លែងដ៏មានឥទ្ធិពលមួយដោយមានប្រាក់បរិច្ចាគឧបត្ថម្ភជាច្រើនយុទ្ធសាស្ត្រនៃការបំពោះព្រះសង្ឃជាក្រុមនិងពិធីបុណ្យនានាបានទាក់ទាញអ្នកគាំទ្ររាប់ម៉ឺននាក់ដែលក្នុងនោះរួមមានទាំងអ្នកនយោបាយដ៏មានឥទ្ធិពលអ្នកការិយាធិបតីនិងសហគមន៍អ្នកចំនួនជាដើមទោះជាយ៉ាងណាក្តីឥទ្ធិពលរបស់វត្តព្រះធម្មកាយនេះបាននាំឲ្យមានការប្រេះស្រាំនៅក្នុងសហគមន៍អ្នកកាន់សាសនាព្រះពុទ្ធអ្នកសង្កេតការណ៍នានានិយាយថាវត្តព្រះធម្មកាយបានស្វាស្វែងពង្រីកឥទ្ធិពលរបស់ខ្លួនតាមរយៈក្រុមព្រះសង្ឃដែលមើលការខុសត្រូវលើព្រះពុទ្ធសាសនានៅក្នុងប្រទេសថៃក៏ដូចជាតាមការិយាល័យពុទ្ធសាសនិកជាតិផងដែរកាលពីឆ្នាំ1999សម្តេចព្រះសង្ឃរាជនាពេលនោះបានចោទប្រកាន់វត្តព្រះធម្មកាយថាបានបកស្រាយខុសចំពោះទ្រឹស្ដីពុទ្ធសាសនាដោយបង្កើតឲ្យមានចំនួននិងបានស្នើឲ្យផ្សឹកព្រះចៅអធិការធម្មជយោហើយក៏មានការប្រកាសថាព្រះចៅអធិការធម្មជយោត្រូវតែប្រគល់មកវិញនូវទ្រព្យសម្បត្តិនិងថវិកាទាំងអស់ដែលព្រះអង្គទទួលបានក្នុងអំឡុងពេលព្រះអង្គបំពេញតួនាទីជាព្រះសង្ឃបទចោទប្រកាន់ព្រមទាំងមួយប្រឆាំងនឹងព្រះចៅអធិការធម្មជយោត្រូវបានដកចេញវិញកាលពីឆ្នាំ2006ហើយការស៊ើបអង្កេតរបស់ការិយាល័យពុទ្ធសាសនិកជាតិក៏មិនអាចបន្តទៅមុខទៀតបានដោយសារតែមានភស្តុតាងមិនគ្រប់គ្រាន់ប៉ុន្តែចាប់តាំងពីឡើងកាន់អំណាចក្នុងឆ្នាំ2014មករដ្ឋាភិបាលយោធាបានចាត់វិធានការដើម្បីទប់ទល់នឹងឥទ្ធិពលរបស់វត្តអារាមនោះដែលក្នុងនោះរួមមានទាំងឥទ្ធិពលរបស់វត្តនេះនៅក្នុងឋានានុក្រមរបស់ព្រះពុទ្ធសាសនាផងដែរការតែងតាំងសម្ដេចព្រះសង្ឃគ្រីស្ទថ្មីព្រះនាមអរិយាវង្សសង្កាត់តាណានាត្រូវបានធ្វើឡើងបន្ទាប់ពីមានការកែប្រែច្បាប់ដែលផ្ដល់សិទ្ធិអំណាចដល់ព្រះមហាក្សត្រព្រះបាទមហាវជ្រាលង្កនដែលជាព្រះមហាក្សត្រថ្មីរបស់ប្រទេសថៃក្នុងការជ្រើសរើសសម្ដេចព្រះសង្ឃរាជការតែងតាំងនេះមានឥទ្ធិពលលុបលើការជ្រើសរើសសម្ដេចព្រះសង្ឃរាជកាលពីលើកមុនៗដែលត្រូវបានគេរាយការណ៍ថាមានទំនាក់ទំនងជិតដិតនឹងវត្តព្រះធម្មកាយ
នៅក្នុងចំណាត់ការបន្តទៀតនាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធច័ន្ទអូចាបានដកប្រមុខការិយាល័យពុទ្ធសាសនិកជាតិចេញពីតំណែងដោយបានដាក់សមាជិកមួយរូបរបស់មន្ត្រីស៊ើបអង្កេតពិសេសនៃក្រសួងយុត្តិធម៌ជំនួសវិញលោកប្រយុទ្ធក៏បានបញ្ជាឲ្យមន្ត្រីយោធានិងប៉ូលីសបន្តស្វែងរកព្រះចៅអធិការវត្តព្រះធម្មកាយបន្តទៀតប៉ុន្តែក្រុមអ្នកកាន់ពុទ្ធសាសនានានាបានស្នើឲ្យរដ្ឋាភិបាលលុបចោលបទបញ្ជានោះលោកឧបនាយករដ្ឋមន្ត្រីប្រវិតវងសវណ្ណបាននិយាយថារដ្ឋាភិបាលប្រាជ្ញាបន្តស្វែងរកព្រះចៅអធិការវត្តព្រះធម្មកាយទៅមុខទៀតលោកប្រវិតបានបញ្ជាក់ប្រាប់បណ្ដាញផ្សព្វផ្សាយក្នុងស្រុកថាការស្វែងរកព្រះចៅអធិការនឹងនៅតែបន្តមិនថាអស់រយៈពេលប៉ុន្មានសប្ដាហ៍ទៅមុខទៀតឬសូម្បីតែត្រូវប្រើរយៈពេលមួយឆ្នាំទៀតក៏ដោយក្រុមអាជ្ញាធរកំពុងព្យាយាមបញ្ជាការប៉ះទង្គិចគ្នាដោយហិង្សាប៉ុន្តែវាជាការសំខាន់នៅក្នុងការបន្តអនុវត្តច្បាប់លោកផានីតានវឌ្ឍនាយកនដែលជាអ្នកវិទ្យាសាស្ត្រនយោបាយនិងជាទីប្រឹក្សារបស់លោកប្រវិតបាននិយាយថាមានសំណើមួយបានស្នើទៅព្រះចៅអធិការធម្មជយោឲ្យបង្ហាញខ្លួននៅក្នុងតុលាការនិងតតាំងនៅក្នុងរឿងក្តីនេះប៉ុន្តែសំណើនោះត្រូវបានច្រានចោលលោកផានីតានបានប្រាប់ VOA ថាដូចនេះរដ្ឋាភិបាលមិនស្ថិតនៅក្នុងគោលជំហរណាមួយដែលដកថយពីការអនុវត្តច្បាប់នោះទេមានការព្យាយាមក្នុងការធានាពីការបញ្ជាផលវិបាកផ្សេងផ្សេងដែលអាចកើតមានឡើងពីការជំរុញទៅមុខចំពោះការអនុវត្តច្បាប់លោកបានបន្តថារដ្ឋាភិបាលមានគោលដៅបញ្ជាការប្រឈមមុខដាក់គ្នាដោយហិង្សាលោកបានបន្ថែមថាមន្ត្រីរដ្ឋាភិបាលនានាត្រូវធ្វើការដោយសន្តិវិធីហើយពួកគេត្រូវធានាថានឹងមានដំណោះស្រាយមួយដែលមនុស្សភាគច្រើនអាចទទួលយកបានព្រះអង្គម៉ាណូឡាវហាវ៉ានិកដែលជាអតីតព្រះសង្ឃជាន់ខ្ពស់មួយអង្គនៅវត្តព្រះធម្មកាយដែលបានដកខ្លួនចេញពីទ្រឹស្ដីពុទ្ធសាសនារបស់ព្រះចៅអធិការធម្មជយោបន្ទាប់ពីបានសិក្សាទ្រឹស្ដីនោះអស់រយៈពេល17ឆ្នាំមកហើយនោះបានគិតថាព្រះចៅអធិការគឺកំពុងស្ថិតនៅក្នុងវត្តអារាមនោះហើយបានគេចខ្លួនពីការតាមចាប់កន្លងមកព្រះតេជគុណម៉ាណូបានប្រាប់ VOA ថាព្រះអង្គគិតថាការប្រឈមមុខដាក់គ្នានោះនឹងមិនអស់បន្លាយយូរនោះទេគឺប្រហែលជាមួយឬពីរសប្តាហ៍យ៉ាងយូរបំផុតមន្ត្រីសន្តិសុខត្រូវបំបីក្រុមមនុស្សនៅឯផ្សារក្នុងស្រុកមួយដែលតវ៉ាប្រឆាំងនឹងចំណាត់ការរបស់រដ្ឋាភិបាលហើយបន្ទាប់មកពួកគេត្រូវបិទប្រព័ន្ធអគ្គិសនីដែលផ្គត់ផ្គង់ដល់វត្តនោះនេះជារបៀបដែលពួកគេនឹងធ្វើវាព្រះអង្គបានបន្តថារដ្ឋាភិបាលនៅតែមានឥទ្ធិពលខ្លាំងជាងនៅក្នុងការប្រឈមមុខដាក់គ្នានេះហើយមិនមានផ្លូវណាមួយដែលប្រជាអធិការអាចរត់គេចខ្លួនបានឡើយលោកអដ្ឋយុទ្ធបុត្រសេរីភូមិអ្នកនិពន្ធប្រចាំសារព័ត៌មាន The Nation បានចោទសួរពីភាពស្របច្បាប់នៃការបញ្ជូនមន្ត្រីប៉ូលីសនិងទាហានរាប់ពាន់នាក់ដើម្បីចាប់ព្រះសង្ឃមួយអង្គដែលគិតឲ្យសពទៅគឺគ្រាន់តែចោទប្រកាន់ត្រឹមតែពីបទប្រព្រឹត្តខុសឆ្គងប៉ុណ្ណោះជាជាងបទឧក្រិដ្ឋធ្ងន់ធ្ងរណាមួយនោះពីរដ្ឋធានី Washington ខ្ញុំសឿនវឌ្ឍនាខ្ញុំសុភិចិន្តា VOA អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរង់ចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗហើយនឹងកម្មវិធី Hello VOA ប្រចាំខែស្ដីពីការប្រឆាំងអំពើពុករលួយនៅរាត្រីនេះវាគ្មិនប្រចាំខែរបស់យើងគឺលោកព្រៀបកលនាយកប្រតិបត្តិអង្គការដំឡាភិបកម្ពុជាលោកនឹងពិភាក្សាអំពីប្រធានបទការដោះស្រាយបញ្ហាពុករលួយទ្រង់ទ្រាយធំនៅកម្ពុជាតទៅទៀតនេះលោកចឹងពូជីននឹងជួនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកពូជីនអរគុណចិន្តាពួកសកម្មជននិងក្រុមសិទ្ធិមនុស្សកំពុងស្វាគមន៍ការសម្រេចរបស់រដ្ឋាភិបាលថៃដែលបានទម្លាក់រឿងក្តីប្រឆាំងនឹងសកម្មជនសិទ្ធិមនុស្ស3នាក់ដែលបានសរសេររបាយការណ៍កាលពីឆ្នាំទៅដែលបានចាប់ប្រកាន់កងកម្លាំងសន្តិសុខថៃពីការរំលោភធ្វើបាបនិងធ្វើទារុណកម្មមនុស្សនៅក្នុងបណ្ដាខេត្តភាគខាងត្បូងដែលមានការចលាចលនៃប្រទេសថៃនៅឆ្នាំ2016លោកសំចៃហុំឡោនិងលោកហ៊ុនប៉ាញ់កុងកាជូនីនិងលោកស្រីអញ្ជនាហ៊ីមមីណាសតតៃជាមេធាវីសិទ្ធិមនុស្សបានចេញផ្សាយរបាយការណ៍មួយដែលបានលើកឡើងពីរឿងក្តីចំនួន54ដែលបានចោទប្រកាន់ពីការធ្វើទារុណកម្មនិងធ្វើបាបពួកអ្នកទោសនៅក្នុងការឃុំឃាំងរបស់ពួកយោធាថៃខេត្ត3ដែលមានពួកអ្នកកាន់សាសនាអ៊ីស្លាមភាគច្រើននោះនៅជាកន្លែងបះបោរដ៏សំខាន់អស់រយៈពេល12ឆ្នាំដែលបានផ្ដាច់ផ្ដោតជីវិតមនុស្សជាង 6,000 នាក់បានឃើញការរីកចម្រើនតិចតួចនៅក្នុងការខំប្រឹងប្រែងធ្វើឲ្យសម្រេចដំណោះស្រាយដោយសន្តិវិធីនេះពួកបះបោរប្រដាប់ទៅដោយអាវុធបានក្លែងខ្លួនធ្វើជាវិជ្ជបណ្ឌិតបានវាយប្រហារមន្ទីរពេទ្យយោធាដ៏ធំអស់មួយនៅក្នុងប្រទេសអាហ្គានីស្ថានដែលស្ថិតនៅក្នុងរដ្ឋធានីកាប៊ូលកាលពីថ្ងៃពុធដែលបានសម្លាប់មនុស្សយ៉ាងហោចណាស់ក៏30នាក់ហើយធ្វើមនុស្សរាប់សិបនាក់ទៀតរងរបួស
នេះតាមការបញ្ជាក់របស់ក្រសួងការពារប្រទេសអាហ្គានីស្ថានកងទ័ពអាហ្គានីស្ថានបានឡោមព័ទ្ធមន្ទីរពេទ្យនោះភ្លាមៗដែលបានសម្លាប់ពួកបះបោទាំងអស់ដែលបានបញ្ចប់ការឡោមព័ទ្ធអស់រយៈពេលរាប់សប្តាហ៍ពួកអ្នកឃើញហេតុការណ៍ផ្ទាល់នឹងភ្នែកនិយាយថាការវាយប្រហារនេះបានចាប់ផ្ដើមដោយមានការផ្ទុះគ្រាប់បែកអត្តឃាតនៅច្រកទ្វារចេញចូលនៃមន្ទីរពេទ្យដែលមានគ្រែអ្នកជំងឺចំនួន400នៅកណ្ដាលក្រុងកាប៊ូលបន្ទាប់មកពួកអ្នកវាយប្រហារជាច្រើនអ្នកបានបំពាក់ទៅដោយអាវុធស្វ័យប្រវត្តិគ្រាប់បែកហើយនឹងខ្សែក្រវ៉ាត់អត្តឃាតបានវាយសង្គ្រោះអាគារមន្ទីរពេទ្យច្រើនជាន់នោះស្ត្រីរាប់ពាន់អ្នកមកពីទូទាំងសហរដ្ឋអាមេរិកបានឈប់សម្រាកមួយថ្ងៃកាលពីថ្ងៃពុធម្សិលមិញដើម្បីបង្ហាញតម្លៃខាងសេដ្ឋកិច្ចរបស់ខ្លួនក្នុងចំណាត់ការមួយជួនពេលនឹងទិវាស្ត្រីអន្តរជាតិនៅក្នុងពិធីមួយដែលរៀបចំឡើងដោយពួកអ្នករៀបចំហៅថាទិវាគ្មានស្ត្រីមានគោលបំណងដើម្បីបង្ហាញពីអំណាចស្ត្រីនៅក្នុងវិស័យសេដ្ឋកិច្ចបានសុំឲ្យស្ត្រីកុំទៅធ្វើការងារហើយបញ្ជៀសការចាយវាយប្រាក់ពួកអ្នករៀបចំក៏បានជំរុញឲ្យស្ត្រីពាក់កណាត់ក្រហមនៅក្នុងការសាមគ្គីភាពមួយពួកសមាជិកសភាសហរដ្ឋអាមេរិកកំពុងចាត់វិធានការដើម្បីស្វែងយល់កាន់តែច្បាស់ឡើងពីការជៀសជ័យរបស់ប្រទេសរុស្ស៊ីនៅក្នុងការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកហើយនឹងព្យាយាមដើម្បីកំណត់ពីការអះអាងដែលគ្មានភស្តុតាងរបស់ប្រធានាធិបតីដូណាល់ត្រាំថាប្រអតីតប្រធានាធិបតីអូបាម៉ាបានលួចថតសម្លេងនៅអគារ Trump Tower ប៉ុន្មានសប្តាហ៍មុនការបោះឆ្នោតប្រធានាធិបតីអាមេរិកកាំងប្រទេសទួរគីកំពុងបំផុសគំនិតឲ្យបង្កើតតំបន់សវត្ថិភាពនៅផ្នែកខាងជើងប្រទេសសេរីហើយចង់បានបញ្ហានេះស្ថិតនៅលើរបៀបវិរៈនៃការចរចាសន្តិភាពដែលដឹកនាំដោយអង្គការសហប្រជាជាតិនៅក្នុងទីក្រុងហ្សឺណែវដែលគ្រោងធ្វើឡើងនៅចុងខែនេះកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com